សូមជូនរឿងអ្នកម៉ែមានរឿងមួយដំណាលថាតាំងពីយូរលង់ណាស់មកហើយមានស្ដេចមួយអង្គសោយរាជនៅនគរតូចមួយព្រះអង្គជាក្សត្រមួយអង្គប្រកបដោយព្រះទ័យសប្បុរសនិងមានទសពិធរាជធម៌ព្រះអង្គគ្រប់គ្រងប្រទេសដោយសុខសន្តិភាពនិងវិបុលភាពចំណែកឯព្រះមហេសីវិញក៏មានទឹកព្រះទ័យសប្បុរសខ្លាំងណាស់ដែរទាំងពីរព្រះអង្គជាក្សត្រប្រកបដោយប្រជាប្រិយភាពប្រជាពលរដ្ឋទូទៅមានការស្រឡាញ់និងគោរពព្រះអង្គយ៉ាងខ្លាំងក្លាជាអកុសលអ្វីព្រះអង្គនិងព្រះមហេសីគ្មានបុត្រមួយអង្គសោះទ្រង់ព្រួយព្រះទ័យជាខ្លាំងអំពីការស្នងរាជដូច្នោះហើយទើបទ្រង់សម្រេចរៀបអភិសេកជាមួយនឹងមហេសីមួយទៀតមហេសីទី2របស់ព្រះអង្គក៏បានប្រសូតបានបុត្រាមួយអង្គថ្វាយព្រះអង្គដោយបំណងព្រះបុត្រាទទួលបានការស្រឡាញ់និងថ្នាក់ថ្នមគ្មានឲ្យខ្នើសចិត្តឯព្រះមហាក្សត្រក៏មានអនុជមួយអង្គដែលមានងារជាឧបរាជព្រះអនុជនោះក៏មានព្រះទ័យមិនល្អពូកែច្រណែនឈ្នានីសនិងចង់បានអំណាចខ្លាំងណាស់ថ្ងៃមួយឧបរាជក៏បានឡោមព័ទ្ធរាជវាំងដើម្បីដណ្ដើមរាជសម្បត្តិពីព្រះអង្គដោយព្រះទ័យស្រឡាញ់សន្តិភាពចង់ឲ្យប្រជានុរាស្ត្រនោះបានសុខព្រះមហាក្សត្រក៏មិនតបតវិញឡើយឯព្រះអគ្គមហេសីក៏ត្រូវបានគេធ្វើគុតនៅពេលនោះទៅព្រះមហេសីទី2ក៏បានភៀសព្រះកាយរួចឯព្រះបុត្រាក៏ត្រូវបានគេទុកចោលនៅក្នុងបរិដំណាក់តែអង្គឯងនៅនីតិចុងក្រោយមានទាសីម្នាក់ដ៏ស្មោះត្រង់បានតស៊ូជួយរំដោះព្រះបុត្រាឲ្យរួចផុតពីការសម្លាប់របស់ព្រះពេតុលាព្រះអង្គទាសីនោះបានបីបាច់ថែរក្សាព្រះបុត្រាយ៉ាងល្អបំផុតព្រះអង្គក៏បានចម្រើនវ័យប្រកបដោយសុខភាពបរិបូរណ៍និងក្លាយជាកុមារមួយរូបគួរជាទីស្រឡាញ់ព្រះមហាក្សត្រថ្មីបានដឹកនាំដោយហិង្សានិងភារវកម្មបង្កឡើងជាការខឹងសម្បាពីសំណាក់ប្រជាជនទូទៅថ្ងៃមួយមេទ័ពប្រចាំនគរក៏បានធ្វើគុតព្រះអង្គហើយយាងអតីតព្រះមហាក្សត្រមកសោយរាជអំណាចឡើងវិញបានសោយរាជភ្លាមព្រះមហាក្សត្រក៏បានធ្វើការប្រកាសរកព្រះមហេសីនិងព្រះបុត្រាមហេសីទី2ក៏បានត្រឡប់ចូលមករាជវាំងវិញប៉ុន្តែព្រះមហាក្សត្រមិនទទួលស្គាល់ឡើយព្រះអង្គមានបន្ទូលថាមហេសីព្រះអង្គគឺអ្នកណាដែលមានព្រះបុត្រាយកមកជាមួយមហេសីទី2ដឹងថាព្រះបុត្រានៅមានព្រះជន្មនៅឡើយហើយកំពុងតែរស់នៅជាមួយនឹងទាសីម្នាក់នោះព្រះនាងក៏យាងទៅជួបទាសីនោះសុំយកកូនមកវិញជាថ្នូរនឹងការផ្ដល់រង្វាន់យ៉ាងច្រើនឲ្យនាងប៉ុន្តែនាងទាសីនោះបដិសេធនឹងព្រះនាងព្រះនាងក៏យាងទៅរកតុលាការដើម្បីទៀមទាសិទ្ធិជាម្ដាយរបស់ក្មេងតុលាការក៏មិនអាចសម្រេចបានក៏នាំរឿងនេះទៅដល់ព្រះមហាក្សត្រទៀតបន្ទាប់ពីទ្រង់ព្រះសណ្ដាប់រឿងរ៉ាវសព្វគ្រប់ហើយព្រះមហាក្សត្រក៏បានត្រាស់បង្គាប់ឲ្យដាក់រាជកុមារលើតុមួយពីមុខព្រះភ័ក្ត្រព្រះអង្គទ្រង់បានបញ្ជាឲ្យស្ត្រីទាំងពីរដណ្ដើមគ្នាយកព្រះបុត្រានោះអ្នកណាដណ្ដើមព្រះបុត្រាបានផុតពីតុកនោះអ្នកនោះនឹងត្រូវទទួលស្គាល់ថាជាមាតារបស់ព្រះរាជកុមារស្ត្រីទាំងពីរខំប្រឹងដណ្ដើមព្រះរាជបុត្រាយ៉ាងពេញទំហឹងព្រះមហាក្សីខំប្រឹងអស់ពីសមត្ថភាពដើម្បីយកព្រះបុត្រាឲ្យខានតែបានចំណែកឯនាងទាសីនោះវិញពោពេញទៅដោយទឹកចិត្តអាណិតអាសូរនាងក៏សុខចិត្តលែងព្រះរាជកុមារហើយឲ្យព្រះរាជកុមារទៅព្រះនាងទៅព្រះមហាសីបានបង្ហាញពីភាពជោគជ័យរបស់ខ្លួនថ្វាយព្រះមហាក្សត្រដោយក្តីរីករាយសប្បាយចិត្តក្រៃលែងតែព្រះអង្គបែរជាមានបន្ទូលថាអ្នកដែលជាម្ដាយពិតនោះគឺជាអ្នកដែលលែងព្រះកុមារឲ្យទៅគេពី
ីព្រោះទឹកចិត្តជាម្ដាយតែងតែមានភាពអាណិតអាសូរនិងបារម្ភពីក្តីសុខរបស់កូនហើយបើជាម្ដាយពិតត្រូវតែជាអ្នកមើលថែរក្សាមិនទុកកូនឲ្យស្លាប់នោះទេគិតហើយព្រះអង្គក៏បានសម្រេចចិត្តរៀបអភិសេកជាមួយនឹងទាសីនោះទៅហើយគង់នៅក្នុងរាជវាំងសុខតរៀងទៅរហូតមកសូមជូនរឿងបងតុំលែងពីព្រេងនាយមានរឿងដំណាលថាមានព្រះមហាក្សត្រមួយអង្គមានបុណ្យបារមីអស់ចាណាស់ថ្ងៃមួយព្រះអង្គគង់សត្វរមាសជារាជយានជាមួយនឹងថ្មាក់ម្នាក់ឈ្មោះនីតុមដើម្បីស្ដេចទៅក្រសាលនឹងស្ត្រីម្នាក់ឈ្មោះនាងមុខារីលុះទ្រង់ធ្វើដំណើរព្រះគមនីការទៅដល់ភូមិមួយទ្រង់ក៏បានតតព្រះនេត្រឃើញស្ត្រីម្នាក់មានលំនាំប្រហែលនាងមុខារីតែទ្រង់តតបញ្ជាក់ទៅទើបជ្រាបច្បាស់ថាមិនមែននាងមុខារីនោះឡើយឃើញដូច្នោះទ្រង់ក៏ចាក់ចេញពីទីនោះហួសទៅទៀតការទ្រង់យាងហួសទៅកាត់សំដៅគេហៈថានាងមុខារីដល់ហើយស្ដាច់ចុះអំពីខ្នងរមាសឲ្យនីតុមចងរមាសនោះទុកនៅក្រោមដើមក្រសាំងមួយហើយស្ដាច់ក៏យាងទៅក្រសាលនឹងនាងមុខារីទៅឯនាងមុខារីវិញកាលបើបានសំណេះសំណាលនឹងព្រះមហាក្សត្រតាមកាលលោកីហើយក៏ក្រាបបង្គំទូលសួរព្រះមហាក្សត្រថាព្រះអង្គតើព្រះអង្គយាងមកទីនេះដោយសារយានជំនិះអ្វីដែរបងមកទីនេះដោយសត្វរមាសហើយបងចង់ទុកនៅក្រោមដើមក្រសាំងឯណោះសត្វរមាសដែលនៅក្រោមដើមក្រសាំងនោះស្ដាប់មិនច្បាស់ឮតែរមាសក្រសាំងក៏គិតក្នុងចិត្តថាព្រះមហាក្សត្រនេះថាខ្លួនជាសត្វក្រសាំងទៅវិញក៏មានសេចក្តីទោមនស្សដោយនឹកឃើញថាខ្លួនមានសេចក្តីស្មោះត្រង់នឹងលោកយកអាសាលោកខំជូនមកទាំងយប់ទាំងអាត្រៀតអត់ដំណេកស្រេកបង្គុយលោកទៅជាថាឯងជាក្រសាំងទៅវិញនឹកហើយរមាសក៏បោផ្ដាច់ខ្សែពីដើមក្រសាំងទៅឯចំណែកនីតុមក៏រត់តាមជាប់ពីក្រោយរមាសទៅដែរឯព្រះមហាក្សត្រកាលបើទ្រង់ជ្រាបថារមាសបោផ្ដាច់ខ្សែដូច្នោះហើយស្ដេចក៏ធ្វើព្រះគមនីការយាងទៅតាមដែរលុះនីតុមតាមទាន់ត្រង់វាលមួយនោះក៏តោងកន្ទុយសត្វរមាសជាប់តែរមាសពុំព្រមឈប់សោះឯនីតុមក៏បានឈរច្រែងជើងទប់ដីជាប់ហើយក៏របើកដីទាំងផ្ទាំងទាំងផ្ទាំងព្រះមហាក្សត្រទ្រង់តតឃើញដូច្នោះក៏ទ្រង់ស្រែកប្រាប់ពីក្រោយនីតុមថាទុំអើយទុំទុំលែងលែងទៅទុំទើបនីតុមលែងរមាសនោះទៅឯរមាសក៏បោចូលព្រៃបាត់ទៅជាប់ទាំងអានដែលចងលើខ្នងនោះផងព្រះមហាក្សត្រទ្រង់ខ្ញាល់ខ្លាំងណាស់ទ្រង់ដាក់បណ្ដាសាដល់សត្វរមាសនោះថាពូជអាឯងនេះចាប់តាំងពីថ្ងៃនេះទៅត្រូវស៊ីតែបន្លាជាអាហារនិងផឹកតែទឹកល្អក់ជាដរាបព្រោះហេតុដូច្នោះឯងបានជានៅលើខ្នងរមាសទាំងឡាយសប្ដថ្ងៃមានសាច់មួយស្រទាប់លើខ្នងសន្ធានដូចជាគេចងអានទុកស្បែកក្រហេងក្រហោងជាច្រើនស្រទាប់ជាទីជ្រកនៃស្ពួកសត្វក្អែបនិងខ្ទួយជាច្រើនស៊ីតែឈើឬវណ្ណាដែលមានបន្លាជាអាហារផឹកតែទឹកល្អក់ទោះបីទឹកថ្លាក៏វាយកជើងគោឲ្យទាល់តែល្អក់សិនទើបបានវាផឹកដោយត្រូវបណ្ដាសាព្រះមហាក្សត្រតាំងពីពេលនោះមកត្រង់កន្លែងដែលនីតុមតោងកន្ទុយរមាសឈរច្រែងជើងធាក់ដីនោះក៏คล้ายទៅជាបឹងមួយមានទំហំដូចពូ3ខាងលើដែលហៅថាបឹងទំលែងជាប់ដរាបមកដល់សប្ដថ្ងៃនេះឯភូមិជាទីលំនៅរបស់នាងមុខារីនោះក៏មានឈ្មោះប្រកាសជាប់មកថាភូមិមុខារីដរាបមកដល់សប្ដថ្ងៃនេះពីបឹងទំលែងទៅភូមិមុខារីនេះមានចម្ងាយប្រហែល8គីឡូម៉ែត្រ
បើត្រូវការទៅពីបឹងទុំលែងទៅភូមិមុខការីយើងត្រូវធ្វើដំណើរឈរមុខទៅទិសខាងកើតចំនួន8គីឡូម៉ែត្រទើបទៅដល់ភូមិនោះតំបន់ដែលព្រះមហាក្សត្រទ្រង់ទតព្រះនេត្រឃើញស្ត្រីម្នាក់ប្រហែលនាងមុខការីនោះគេហៅថាភូមិប្រហែលជាប់តមកប៉ុន្តែសប្តាហ៍ថ្ងៃនេះគេហៅคล้ายថាជាភូមិប្រហែលឬបាហាទៅវិញឯភូមិប្រហែលសប្តាហ៍ថ្ងៃនេះនៅក្នុងភូមិតាលោកស្រុកបាកានខេត្តពោធិ៍សាត់បើយើងធ្វើដំណើរពីភូមិប្រហែលទៅភូមិមុខការីត្រូវចេញដំណើរឈរមុខទៅទិសពាយ័ព្យប្រមាណជា7ឬ8គីឡូទើបបានទៅដល់ភូមិមុខការីនោះជាទំនៀមនៅបឹងទុំលែងនោះអ្នកស្រុកលែងហាមឃាត់អស់ពួកមន្ត្រីដែលទៅនៅត្រួតត្រាលើស្រុកមោងរស្មីនោះមិនឲ្យដើរកាត់មុខគឺពីខាងកើតបឹងនោះឡើយឲ្យដើរបានតែពីក្រោយដោយហេតុថាបើមន្ត្រីណាដើរកាត់មុខបឹងនោះគេថាមន្ត្រីនោះនឹងត្រូវខូចបុណ្យធ្លោះយោះឬត្រូវរាជការផ្លាស់ចេញពីស្រុកនោះដោយឆាប់រហ័សម្ល៉ោះហើយអស់លោកណាដែលនិយមជឿតាមទំនៀមនោះមិនហ៊ានប្រព្រឹត្តកន្លងពាក្យហាមនោះឡើយThank you.